មុននឹងយើងចូលទៅដល់ responsive យើងរំលឹកនៅមេរៀន display grid យើងបន្តិចមកអញ្ចឹងខ្ញុំអានេះខ្ញុំចង់ដាក់ box 1របស់យើងហ្នឹងឲ្យពេញ full ហើយឲ្យពេញអានេះអញ្ចឹងខ្ញុំកែមេរៀនយើងខ្ញុំកែអានេះបន្តិចពីមុនអាកន្លែងទៅនេះខ្ញុំដាក់100 px 100 px មាន4ដងអញ្ចឹងតែឥឡូវនេះខ្ញុំបែងចែកជា5ទៅហើយខ្ញុំដាក់ឥឡូវយើងមានតែ3ប្រអប់ទេអញ្ចឹងខ្ញុំដាក់ទី1ខ្ញុំដាក់30ទៅអូខេខ្ញុំដាក់30%ខ្ញុំដាក់30%អូខេខ្ញុំដាក់30%ហើយទី2ខ្ញុំដាក់20%ទៅខ្ញុំបែងចែកគ្នាណា20%អូខេហើយបន្ទាប់មកបកមិនបកទេហៅកលុំទី3ណាកលុំទី3ខ្ញុំដាក់50%ទៅដើម្បីឲ្យវាគ្រប់ 100% ណា 100% គឺវាពេញ screen យ៉ាងណាឃើញទេអញ្ចឹងអានេះ 30% អានេះ 20% អានេះ 50% ណាអូខេខ្ញុំដាក់អញ្ចឹងចុះហើយបន្ទាប់មកកន្លែងgrid template row នេះគឺជា row នេះកម្ពស់នៃ row នេះអញ្ចឹង grid template row ហ្នឹងគឺប្រវែង100 px ណា100 pixel អញ្ចឹងស្មើគ្នាមាន3 row ហ្នឹងគឺស្មើគ្នាដែរណាអូខេតាមពិតអានេះយើងដាក់តែ1 row ក៏បានដែរព្រោះវាមានតែ1 row ឥឡូវខ្ញុំដាក់អញ្ចឹង3ទៅដើម្បីឲ្យcolumn នេះអាចបើសិនជាវាយើងធ្វើ responsive វាទៅវាអាចនឹងធ្លាក់មក3អញ្ចឹងណាអញ្ចឹងខ្ញុំដាក់អញ្ចឹងចុះហើយនេះគេយើងទាញចេះវានៅតែមួយដែលទេអញ្ចឹងខ្ញុំដាក់3អញ្ចឹងចុះហើយបន្ទាប់មកខ្ញុំចង់ set box 1អញ្ចឹង box 1នេះយើងអីគេយើងហៅclass របស់យើងគឺឈ្មោះ b1 ណាអញ្ចឹងយើងហៅ b1 មកហើយ b1 ហ្នឹងយើងចង់បានមិនយើងចង់បាន grid column ណាចង់បាន grid column grid column ហ្នឹងយើងចង់បានពីបន្ទាត់ទី1ទៅដល់បន្ទាត់ទី3បណ្ដោយអូខេ1 2 3 4ហ្នឹងហើយយើងចង់បានពីបន្ទាត់ទី1ទៅដល់បន្ទាត់ទី4បាទយើងដាក់អញ្ចឹងទៅហ្នឹងទី1គឺយើងចង់បានអញ្ចឹងហើយបន្ទាប់មកទី2ហ្នឹងយើងទុកនៅបណ្ដែលអញ្ចឹងហើយបណ្ដែលយើងដាក់ឲ្យ box 3ណា box 3ខ្ញុំនឹងដាក់ឲ្យវាទៅចាប់ពីបន្ទាត់ទី2ដល់បន្ទាត់ទី4ណាអូខេ grid row grid column grid column grid column ខ្ញុំដាក់ពីបន្ទាត់ទី2ទៅដល់ទី4ណាអូខេខ្ញុំដាក់តែប៉ុណ្្នឹងទៅវាស្រួលមើលណាអញ្ចឹងយើងមកនិយាយពី responsive របស់យើង responsive គឺនិយាយអំពីនៅពេលដែលវាមានការប្រែប្រួល screen នេះ